អគ្គស្នងការរងនគរបាលជាតិបានជំរុញឲ្យនគរបាលចរាចរណ៍ទាំងអស់ត្រូវតែផ្ដល់វិក័យប័ត្រចំពោះការផាកពិន័យអគ្គស្នងការរងនគរបាលជាតិកាលពីល្ងាចថ្ងៃទី15ខែកញ្ញាម្សិលមិញក្នុងពិធីប្រកាសផ្ទេរភារកិច្ចតែងតាំងនិងបំពាក់ឋានន្តរស័ក្តិដល់មន្ត្រីនគរបាលជាតិដែលមានស្នាដៃចំនួន141នាក់នៅឯខេត្តប៉ៃលិនបានទទូចឲ្យនគរបាលចរាចរណ៍ត្រូវតែផ្ដល់វិក័យប័ត្រនៅពេលដែលផាកពិន័យលោកនាយឧត្តមសេនីយ៍ខេងសុមេតបានថ្លែងថានគរបាលចរាចរណ៍ទាំងអស់មិនត្រូវប្រព្រឹត្តអំពើពុករលួយទេបើផាកពិន័យត្រូវតែចេញវិក័យប័ត្រជាដាច់ខាតព្រោះខាងរដ្ឋាភិបាលគិតតម្លៃឲ្យទៅមន្ត្រីនគរបាលអនុវត្តច្បាប់ចរាចរណ៍រហូតដល់ 95% ឯណោះដូច្នេះចាប់ពីពេលនេះតទៅត្រូវអនុវត្តឲ្យបានតឹងរ៉ឹងជាទីបំផុតក្រោយការនោះដែរអាដាមកើតសុធាអភិបាលខេត្តប៉ៃលិនបានដាក់ការជំរុញផងដែរឲ្យកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រូវតែរួមសហការគ្នាទប់ស្កាត់បទល្មើសគ្រប់ប្រភេទនិងអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពទាំង9ចំណុចឲ្យបានល្អសហការជាមួយនឹងខាងសាខាគយទប់ស្កាត់ឲ្យខាងតែបាននៅរាល់ទំនិញកិច្ចពុនពិសេសគឺម៉ូតូនិងរថយន្តដែលកិច្ចពុនឆ្លងកាត់ខេត្តប៉ៃលិនក្រោយការនោះដែរអាដាមក៏បានសង្កត់ធ្ងន់ទៅលើការកាត់បំផ្លាញព្រៃឈើយ៉ាងរង្គាលមិនអាចទប់ស្កាត់បានពិសេសគឺតំបន់ការពារតែម្ដងនៅទីបញ្ចប់នាយឧត្តមសេនីយ៍ខេងសុមេតបានឧបត្ថម្ភជាថវិកាដល់នគរបាលដែលចូលនិវត្តន៍កន្លងមកចំនួន20នាក់ក្នុងម្នាក់ម្នាក់ទទួលបានថវិកាចំនួន400,000រៀលនិងមន្ត្រីនគរបាលដែលបានចូលរួមជិត400នាក់ក្នុងម្នាក់ម្នាក់ទទួលបានថវិកាចំនួន100,000រៀលផងដែរ